សួស្តីដល់មិត្តអ្នកស្ដាប់ទាំងអស់គ្នាតើអ្នកធ្លាប់មានអារម្មណ៍ថាខ្លួនឯងហាក់ដូចជាអស់ថ្មគ្មានកម្លាំងចិត្តនឹងងើបពីគ្រែមកធ្វើការឬដេញតាមក្តីស្រមៃដែរឬទេយើងគ្រប់គ្នាធ្លាប់ឆ្លងកាត់ចំណុចនឹងទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកថាកម្លាំងចិត្តមិនមែនជារឿងសំណាងនោះទេតែវាគឺជាជំនាញដែលយើងអាចបង្កើតវាដោយខ្លួនឯងយើងខ្ញុំនឹងចែករំលែកអំពីរបៀបបង្កើតម៉ាស៊ីនលើកទឹកចិត្តដែលមិនចេះរលត់នៅក្នុងខ្លួនរបស់អ្នកនៅពេលដែលអ្នកមានអារម្មណ៍ថាចង់បោះបង់អ្វីមួយចូលត្រឡប់ទៅរកថ្ងៃដំបូងដែលអ្នកចាប់ផ្ដើមចូលអ្នកគិតថាតើថ្ងៃដំបូងអ្នកធ្វើវាដើម្បីអ្វីធ្វើដើម្បីគ្រួសារដើម្បីខ្លួនឯងឬដើម្បីសេចក្តីថ្លៃថ្នូរឬក៏ដើម្បីបង្ហាញថាអ្នកអាចធ្វើវាបានសូមសរសេរហេតុផលធំ3យ៉ាងដាក់ក្នុងទូរស័ព្ទឬបិទលើជញ្ជាំងនៅពេលអ្នកអស់កម្លាំងចិត្តចូលមើលវានឹងក្លាយជាប្រេងឥន្ធនៈដុតបញ្ឆេះអ្នកសារឡើងវិញចូលបំបែកគោលដៅឲ្យតូចបំផុតចូលកុំមើលទៅលើភ្នំទាំងមូលតែត្រូវមើលលើជំហានមួយដែលអ្នកត្រូវដើរទៅមុខរាល់ពេលដែលអ្នកសម្រេចបានកិច្ចការតូចមួយខួរក្បាលនឹងបញ្ចេញជាតិសប្បាយរីករាយដែលធ្វើឲ្យយើងចង់ធ្វើវាបន្តទៀតឧទាហរណ៍ដូចជាបើអ្នកចង់សរសេរសៀវភៅមួយក្បាលចូលកុំគិតអំពី100ទំព័រតែត្រូវគិតពីការសរសេរចាប់ដើមពីមួយសន្លឹកក្នុងមួយថ្ងៃតើអ្នកដឹងទេថាមនុស្សដែលអ្នកចំណាយពេលនិយាយជាមួយច្រើនបំផុតនោះគឺអ្នកខ្លួនឯងបើអ្នកប្រាប់ខ្លួនឯងថាខ្ញុំធ្វើមិនកើតទេនោះខួរក្បាលអ្នកនឹងរលេះមកបញ្ជាក់ថាអ្នកពិតជាធ្វើមិនកើតមែនប៉ុន្តែសូមបដូរពាក្យសម្ដីនៅក្នុងចិត្តរបស់អ្នកពីពាក្យវាពិបាកធ្វើណាស់ទៅជាវាគឺជាការប្រកួតប្រជែងដែលធ្វើឲ្យខ្ញុំខ្លាំងជាងមុនចូលប្រើពាក្យសម្ដីដែលផ្ដល់អំណាចដល់ខ្លួនឯងអ្នកគឺជាមជ្ឈមភាគនៃមនុស្ស5នាក់ដែលនៅជុំវិញខ្លួនអ្នកបើអ្នកនៅក្បែរមនុស្សដែលរអ៊ូរទាំអ្នកនឹងក្លាយជាមនុស្សរអ៊ូរទាំបើអ្នកចូលចិត្តស្ដាប់ podcast វិជ្ជមានអានសៀវភៅល្អៗអ្នកនឹងមានថាមពលវិជ្ជមានក្នុងខ្លួនដូច្នេះចូលបោសសម្អាតភាពអវិជ្ជមានពី social media របស់អ្នករួច follow មនុស្សដែលផ្ដល់ចំណេះដឹងនិងការលើកទឹកចិត្តដល់អ្នកសូមចាំថាកម្លាំងចិត្តគឺជាអ្វីដែលជួយឲ្យអ្នកចាប់ផ្ដើមធ្វើវាប៉ុន្តែទម្លាប់គឺជាអ្វីដែលនាំឲ្យអ្នកទៅដល់គោលដៅកុំចាំតល់តែអ្នកមានអារម្មណ៍ល្អទើបធ្វើវាតែត្រូវធ្វើវាដើម្បីឲ្យក្លាយជាអារម្មណ៍ល្អចំពោះខ្លួនឯងជាទូទៅខួរក្បាលរបស់មនុស្សយើងត្រូវបានបង្កើតមកដើម្បីការពារយើងពីភាពលំបាកផ្សេងៗនៅពេលអ្នកចង់ធ្វើអ្វីមួយដែលថ្មីឬហត់ខួរក្បាលនឹងបង្កើតលេសក្នុងរយៈពេលត្រឹមតែ2ទៅ3វិនាទីដើម្បីឃាត់អ្នកដូច្នេះនៅខណៈដែលអ្នកស្ទាក់ស្ទើរចូលរាប់ថយក្រោយ5 4 3 2 1រួចបាញ់ខ្លួនឯងចេញទៅធ្វើការងារនោះភ្លាមការរាប់ថយក្រោយនេះបញ្ឈប់ដំណើរការរលេះរបស់ខួរក្បាលនិងដាស់ប្រព័ន្ធសរសៃប្រសាទឲ្យផ្ដោតលើសកម្មភាពឡើងវិញចូលបដូរពីសម្ពាធឲ្យទៅជាថាមពលវិជ្ជមានការឈឺចាប់និងភាពនឿយហត់គឺជាសញ្ញានៃការរីកចម្រើនឧទាហរណ៍ដូចជាការហាត់ប្រាណផងដែរបើអ្នកមិនឈឺសាច់ដុំគឺសាច់ដុំអ្នកមិនធំលូតលាស់ទេការបរាជ័យក៏ដូចគ្នាផងដែរការបរាជ័យមិនមែនជាចំណុចបញ្ចប់នោះទេតែវាគឺជាទិន្នន័យនៃជីវិតមនុស្សដែលជោគជ័យមិនមែនមកពីគេមិនដែលចាញ់នោះទេប៉ុន្តែគឺមកពីគេចាញ់ច្រើនដងប៉ុន្តែនៅតែតស៊ូឆ្ពោះទៅមុខដួល7ដង
តែគេអាចក្រោកឡើងវិញ8ដងទើបគេដឹងផ្លូវត្រូវច្រើនជាងអ្នកចូលបង្កើតបរិយាកាសដើម្បីទទួលជ័យជំនះនៅពេលដែលតុធ្វើការរបស់អ្នកមើលទៅរញ៉េរញ៉ៃនោះនាំឲ្យចិត្តរបស់អ្នកក៏រញ៉េរញ៉ៃផងដែរដូច្នេះចូលរៀបចំបន្ទប់ឬតុធ្វើការឲ្យមានរបៀបរៀបរយដើម្បីផ្ដល់សញ្ញាទៅខួរក្បាលថាយើងត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលភាពជោគជ័យខាងមុខពេលខ្លះតម្រូវឲ្យអ្នកបិទ notification ទូរស័ព្ទនៅពេលដែលអ្នកធ្វើការងារសំខាន់ការលើកទឹកចិត្តនិងរលាយបាត់ភ្លាមបើអ្នកចំណាយពេល30នាទីអូសចុះអូសឡើងមើល Facebook របស់អ្នកដទៃដើម្បីឲ្យអ្នកមានជីវិតស្រស់ថ្លានិងមានសណ្ដាប់ធ្នាប់ល្អចូលចាប់ផ្ដើមពីចំណុចតូចខួរក្បាលរបស់មនុស្សមិនសូវបែងចែកដាច់រវាងការស្រមៃដែលពោរពេញទៅដោយអារម្មណ៍និងការពិតនោះទេសូមចាំថាមុនពេលដែលអ្នកចូលគេងឬក្រោកពីគេងចូលចំណាយពេល5នាទីបិទភ្នែកហើយស្រមៃពីពេលដែលអ្នកសម្រេចគោលដៅតើអ្នកមានអារម្មណ៍បែបណាតើអ្នកជំរុញខ្លួននិយាយអ្វីទៅកាន់អ្នកដទៃការធ្វើបែបនេះមិនមែនជាការយល់សប្តិទាំងថ្ងៃតែវាជាការរៀបចំប្រូក្រាមនៅក្នុងខួរក្បាលរបស់អ្នកឲ្យស្គាល់ផ្លូវទៅរកភាពជោគជ័យនិងកាត់បន្ថយភាពបរាជ័យចូលរៀនអបអរសាទរចំពោះខ្លួនឯងមនុស្សភាគច្រើនរងចាំតតែជោគជ័យធំទើបសប្បាយចិត្តដែលវានាំឲ្យឆាប់បាក់កម្លាំងចិត្តពាក់កណ្ដាលទីដូច្នេះកុំរងចាំដល់ចប់ការងារធំទើបដោះរង្វាន់ឲ្យខ្លួនឯងបើថ្ងៃនេះអ្នកអាចជំនះភាពខ្ជិលហើយក្រោកមកធ្វើការងារបាន2ទៅ3យ៉ាងក្នុងមួយថ្ងៃចូលអបអរសាទរដល់ខ្លួនឯងដូចជាការញ៉ាំកាហ្វេដែលឆ្ងាញ់មួយកែវឬផ្ដល់ពេលសម្រាកឲ្យខ្លួនឯង10នាទីការផ្ដល់រង្វាន់តូចបែបនេះនឹងធ្វើឲ្យខួរក្បាលរបស់អ្នកចង់ធ្វើការងារបន្ថែមទៀតដើម្បីសម្រេចជោគជ័យនិងផ្ដល់ភាពរីកចម្រើនដល់ខ្លួនឯងជាការពិតកម្លាំងចិត្តគឺដូចជាអាកាសធាតុវាមានក្តៅមានត្រជាក់បើអ្នករងចាំតតែអ្នកមានអារម្មណ៍ល្អទើបធ្វើការអ្នកនឹងធ្វើការបានតែ2ទៅ3ថ្ងៃប៉ុណ្ណោះក្នុងមួយខែប៉ុន្តែវិន័យគឺជាអ្វីដែលអ្នកត្រូវធ្វើទោះបីជាអ្នកមិនចង់ធ្វើក៏ដោយសូមអ្នកចាំថាសកម្មភាពបង្កើតឲ្យមានលទ្ធផលហើយលទ្ធផលនឹងត្រឡប់មកបង្កើតកម្លាំងចិត្តឲ្យអ្នកវិញដូច្នេះកុំចាំឲ្យមានកម្លាំងចិត្តទើបធ្វើការតែត្រូវធ្វើការដើម្បីបង្កើតកម្លាំងចិត្តដល់ខ្លួនឯងជាទីបញ្ចប់ខ្ញុំសូមផ្ដាំដល់មិត្តអ្នកស្ដាប់នៅចំណុចសំខាន់ម្យ៉ាងអ្នកមិនចាំបាច់អស្ចារ្យដើម្បីចាប់ផ្ដើមធ្វើអ្វីនោះទេប៉ុន្តែអ្នកត្រូវតែចាប់ផ្ដើមទើបអ្នកអាចក្លាយជាមនុស្សដ៏អស្ចារ្យដូច្នេះកុំឲ្យថ្ងៃស្អែកក្លាយជាការសោកស្ដាយឬមានការស្ដាយក្រោយចូលចាប់ផ្ដើមពីពេលនេះទៅហើយជឿជាក់លើសមត្ថភាពរបស់ខ្លួនឯង